ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះបងស្រីមកបង្ហាញប្រភេទអធិន្ទ្រាដែលទើបតែមកដល់ណាចាសម្រាប់ប្រភេទអធិន្ទ្រានេះឆ្នាំផលិត2008ពុកម៉ែបងប្អូនចាជាប្រភេទឡានស្លាក់លេចាឡើងមក2021លេងសម្បកកង់យ៉ាងចាសម្រាប់ពុកម៉ែបងប្អូនចង់មានអធិន្ទ្រាកាបតាស់ចារੂរន់ឡើងណានេះកាបតាស់ណាចាប្រភេទប៉ង2សាក់ស៊ីជើងក្រោមឯគឺថ្មីណាបងបងចាសាក់ស៊ីជើងក្រោមគឺនៅស្គីតែម្ដងចាឡាននេះមានកាមេរ៉ាស៊ីនក្រោយចាសបកកង់ក៏ទៅតែដូចថ្មីចាឥឡូវយើងចូលមកមើលផ្នែកខាងក្នុងបងប្អូនគ្នាបងប្អូនបងប្អូនចាបងប្អូនដែលចង់បានធនតារគឺបងមានច្រើនមានច្រើនជម្រើសណានេះចាឡាននេះមានជាមួយប្រភេទងាយថាឆោយចាមានកាបតាស់ចាតែឯកសំខាន់មានកាមេរ៉ាជើង VIP ចានេះផ្នែកខាងក្រោយណាបងប្អូនបងប្អូនចានិយាយទៅធំទៅលាយស្អាតមែនតែនបងប្អូនបងប្អូនចាបងប្អូនមានចំណារអារម្មណ៍អាចមកមើលផ្ទាល់បានចង់រំលោះចង់ទិញលុយសុទ្ធមានបងរំលោះ25ខែត្រង់សម្រាប់ទីតាំងនៅលើផ្លូវហាណូយនៅជិតខ្លងព្រះវត្តសំរោងកណ្ដែត